ជាការពិតណាស់យើងរៀនចប់យើងចង់បានការងារធ្វើហើយការដែលយើងចង់បានការដែលយើងទៅធ្វើការហ្នឹងគឺយើងបានប្រយោជន៍4យ៉ាងទី1គឺយើងបានប្រាក់បៀវត្សរ៍ទី2គឺយើងកើនចំណេះដឹងជំនាញនិងបទពិសោធន៍ទី3គឺរឿងដែលសំខាន់គឺយើងមានឱកាសបញ្ចេញសមត្ថភាពទៅល្អគឺយើងទទួលបាននៅការឡើងតំណែងការដំឡើងតំណែងឬក៏ដំឡើងតួនាទីរបស់យើងនោះគឺយើងមានមុខមានមាត់ហើយរឿងដែលសំខាន់មួយទៀតហ្នឹងគឺធ្វើឲ្យយើងមានកិត្តិយសនិងមានសេចក្តីថ្លៃថ្នូរនៅក្នុងក្រុមការងារហ្នឹងឬក៏នៅក្នុងក្រុមគ្រួសាររបស់យើងឬក៏បើតំណែងនឹងធំវាអាចធ្វើឲ្យយើងមានកិត្តិយសមានមុខមាត់នៅក្នុងសង្គមទៀតអញ្ចឹងគឺខ្ញុំចង់និយាយថាពេលដែលយើងទៅធ្វើការអា4ហ្នឹងវាគឺជាគ្រឿងតាក់ទាញដែលជំរុញឲ្យយើងទៅធ្វើការជំរុញឲ្យយើងទៅធ្វើការហើយដល់ពេលយើងចូលទៅធ្វើការយើងធ្វើម៉េចដើម្បីឲ្យយើងមានការរីកចម្រើនគឺជាបទពិសោធន៍ជាច្រើនដែលខ្ញុំឃើញមនុស្សដែលរីកចម្រើនគឺពេលដែលគាត់ចូលទៅធ្វើការគាត់មិនបានចាត់ទុកថាខ្លួនគាត់នឹងទៅធ្វើការឲ្យគេទេគឺចាត់ទុកខ្លួនឯងនឹងគឺជាអ្នកផ្ដល់សេវាកម្មដែលក្រុមហ៊ុនហ្នឹងស្ថាប័នហ្នឹងគេត្រូវការយើងគេមកទៅជែកជាមួយយើងគេសម្ភាសយើងគេឲ្យយើងជាប់ដែលយើងហៅពាក្យសាមញ្ញថាគឺគេជ្រើសរើសយើងយកទៅធ្វើជាបុគ្គលិកហ្នឹងបើយល់ឲ្យមែនទែនគេជ្រើសរើសយើងយកទៅធ្វើជាដៃគូដើម្បីទៅរួមគ្នាអភិវឌ្ឍមុខរបរឬក៏អាជីវកម្មឲ្យវាមានការរីកចម្រើនទទួលបានការទុកចិត្តនិងជឿជាក់ពីអតិថិជនបង្កើនចំនួនអតិថិជនបង្កើននៅប្រាក់ចំណេញបង្កើននៅកិត្តិយសការទទួលស្គាល់នៅក្នុងសង្គមពីសំណាក់អតិថិជនជាដើមអញ្ចឹងគឺយើងត្រូវមើលឃើញឲ្យត្រូវមុនគេយើងមិនមែនទៅធ្វើការឲ្យគេទេយើងទៅផ្ដល់សេវាកម្មឲ្យក្រុមហ៊ុនអញ្ចឹងក្រុមហ៊ុននោះគឺជាអតិថិជនរបស់យើងអានឹងទី1ចំណុចទី2ជាការពិតយើងទៅយើងចង់បានប្រាក់បៀវត្សរ៍ហើយប៉ុន្តែពេលខ្លះយើងនៅក្មេងយើងនៅខ្វះបទពិសោធន៍បើយើងសម្លឹងតែប្រាក់បៀវត្សរ៍ច្រើនតំណែងខ្ពស់អ្នកណាគេឲ្យយើងអញ្ចឹងយើងក៏មើលឃើញលុយគឺជារឿងតែមួយគត់ដែលសំខាន់សម្រាប់យើងយើងនៅក្មេងកុំអាលទៅធ្វើការបញ្ញាប់ធ្វើអ្នកមានអត់មានទេតែយើងត្រូវយកឱកាសហ្នឹងអរគុណដែលស្ថាប័នគេផ្ដល់ឱកាសឲ្យយើងចូលទៅធ្វើការប្រឹងរៀនក្រេបជញ្ជក់កសាងសមត្ថភាពឲ្យបានកាន់តែលឿនតាមដែលអាចធ្វើទៅបានយើងមានចំណេះមានជំនាញកាន់តែច្រើនយើងខ្លាយទៅជាតារាដែលរះនៅក្នុងបេះដូងរបស់អ្នកដឹកនាំរបស់ប្រធានរបស់ម្ចាស់ក្រុមហ៊ុនហើយយើងខ្លាយទៅជាទ្រព្យរបស់ក្រុមហ៊ុនខ្ញុំសួរអ្នកណាគេចង់បានយើងហើយសួរតើគេហ៊ានទុកតម្លៃយើងឲ្យនៅទៀតទេគេហ៊ានទុកប្រាក់ខែយើងឲ្យនៅទៀតទេក្នុងគណៈពេលដែលទីផ្សារដែលពោពេញទៅដោយការប្រកួតប្រជែងមិនចឹងទោះបីជាអ្នកនឹងមិនចង់ចេញទៅក៏មានអ្នកដទៃផ្សេងអាចនឹងខ្សឹបខ្សៀវថាមកកន្លែងខ្ញុំមកខ្ញុំឲ្យប្រាក់ខែគុណនឹងពេញអញ្ចឹងសួរថាបើខ្ញុំជាម្ចាស់ស្ថាប័នខ្ញុំនៅស្ងៀមអត់នៅពេលដែលខ្ញុំមានធនធានមនុស្សល្អបែបនេះអញ្ចឹងអានេះខ្ញុំចង់ប្រាប់ផ្ញើទៅបងប្អូនថាយើងត្រូវមានគំនិតជាសហគ្រិនការដែលយើងមានគំនិតជាសហគ្រិននេះគឺគិតអញ្ចឹងមែនមានន័យថាមានគំនិតជាសហគ្រិនតើទៅបើកអាជីវកម្មខ្លួនយើងមិនយើងថាត្រូវយើងចាំបាច់ត្រូវមានគំនិតជាសហគ្រិនទេអញ្ចឹងយើងត្រូវគិតថាឱកាសដែលក្រុមហ៊ុនដែលគេមានយើងហ្នឹងត្រូវសួរខ្លួនយើងថាវត្តមានដែលយើងនៅក្នុងក្រុមហ៊ុនហ្នឹងតើយើងប្រែក្លាយអភិវឌ្ឍផ្លាស់ប្ដូរក្រុមហ៊ុនហ្នឹងពីកម្រិតកទៅកម្រិតខកម្រិតកកម្រិតដែលខ្ពស់ជាងហ្នឹងទៀតតាមរយៈខួរក្បាលរបស់យើង
បេះដូងរបស់យើងសមត្ថភាពបច្ចេកទេសរបស់យើងដែរឬទេនៅពេលដែលយើងធ្វើបែបហ្នឹងខ្ញុំធានាថាបុគ្គលបែបហ្នឹងនៅធ្វើការនៅក្នុងស្ថាប័នហ្នឹងនៅបន្តការផ្តល់សេវាកម្មឲ្យស្ថាប័នហ្នឹងក៏មានឱកាសធ្វើមេគេធ្វើជាអ្នកដឹកនាំគេមានឱកាសបានប្រាក់ខែច្រើនណាស់នៅក្នុងចំណុចនេះគឺខ្ញុំមានសារ2ដែលចង់ជម្រាបជូនទី1យើងមិនមែនធ្វើការឲ្យគេទេយើងយកសេវាកម្មយើងទៅលក់យកសេវាកម្មរបស់យើងហ្នឹងទៅធ្វើជាដៃគូជាមួយស្ថាប័នហ្នឹងបាទហើយទី2គឺនៅពេលដែលយើងទៅធ្វើកិច្ចការងារនឹងបានល្អមានភាពជាម្ចាស់ទោះបីជាយើងកាន់តំណែងនៅក្នុងស្ថាប័ននឹងក៏ដោយក៏មានន័យថាយើងក៏ជាសហគ្រិនម្នាក់ដែរដែលយើងបានយកសេវាកម្មយើងតាំងពីអត់មានអីដំបូងហើយតាំងពីគេឲ្យយើងធ្វើការងារទូចឥឡូវយើងបានធ្វើធំអញ្ចឹងអានឹងគឺជាតម្លៃមួយ